Deutsche Melbourne! បងអានបាទបងអានត្រូវសន្យាខ្ញុំរឿងមួយទៅណាមកណាក៏ដោយត្រូវប្រាប់គេឯងថាបងអានមានប្រពន្ធហើយហើយឈប់ទៅអាស្លៀកពាក់ស៊ីវិល័យមើលទៅឲ្យដូចនៅលាវនឹងឈប់ហ្នឹងណាមិនចឹងអូនអូនខ្លាចស្រីផ្សេងគេមកតាក់តងបងអានជាពិសេសគឺអូនខ្លាចឆ្លងរោគហ្នឹងហ្មងខ្ញុំអត់ទុកចិត្តស្រីសម័យឥឡូវហ៎មកថាដូចជាមិនចាំអីដល់ថ្នាក់នេះទៅទេហីម៉េចមកអាយថាមិនចាំបាច់ហ៎ចាំធ្វើខ្លួនដូចនៅកន្លោះដើរញ៉ាស្អីហ៎ប៉ណ្ណឹងមិនល្មមទេដែរចង់មកវិញទៀតឥឡូវហ្នឹងហ៎អឺប៉ណ្ណឹងបានហើយខ្ញុំសើចេះសើតើអីនោមអូនធ្វើជួសារបាត់ហើយដូចជានឹងផងដូចជានឹងផងក្រែមជាប់នឹងកៅទៀតពិតជាល្អមែននេះអឺពិតជាក្អូបមែនណែលោកធ្វើស្អីអូនៅនេះគឺថាអឺខ្ញុំឃើញកាយនេះស្អាតហើយនិយាយចឹងអ្នកនាងទិញកាយនេះនៅណាវិញអ្នកនាងមែនកែវរបស់ខ្ញុំណានេះកែវរបស់ខ្ញុំហ៎ចឹងកាយនេះកែវរបស់ណាគេទៅចឹងមកដឹងដែរហឹមអូបើស្រឡាញ់កែវហ្នឹងចៅយកចាស់យាយសុំទៅធ្វើយាយវិញទេអូខេចឹងលោកដឹងពីអាការៈរបស់លោកណាចឹងលោកត្រូវតែវះកាត់ចឹងសូមចុះហត្ថលេខាបង់ប្រាក់មុនស្អីកែគ្រូប៉ែគាត់តែវះកាត់ទូចមួយសោះហ្នឹងដល់ថ្នាក់800មិនថ្លៃពេកទេហីមិនអីលោកបើលោកគិតថាថ្លៃខ្ញុំមានកន្លែងថោកចឹងខ្ញុំអាចណែនាំលោកទៅកន្លែងផ្សេងបានហ
ើយ clinic នោះគឺបោះពួកម៉ាក់ខ្ញុំទៀតគេអាចវះកាត់ឲ្យលោកបានហើយជាពិសេសគេមិនដូចកន្លែងខ្ញុំទេគេអត់មកប្រាក់មុនដូចកន្លែងខ្ញុំទេស្ដាប់ទៅដូចជាល្អដែរតែហេតុអីបានគេមិនយកលុយមុនអូគឺគេចាំទូទាត់មួយគ្រួសារសពហ្មងអីងក់វះកាត់ទេវះនេះទៅចិត្តនឹងឆ្ងាយ900អីថ្លៃ100ទៀតថ្លៃទឹកមាត់មកលុយដូចជានឹងផងអីអីវាថាយ៉ាងណាអាមិនចាក់ស្អីអញនោះហើយវាថាអាឈួតនេះចាក់តាឲ្យស្អីអ្ហាពួកឯទីនេះដឹងហើយចាក់ភ្ញាក់ចឹងហ្នឹងអស់ស៊ីនប្រហែល1000ដងអីទេចុះឲ្យមិនមើលមុខអញមើលមុខវាហ៎ហើយផងនៅស៊ីនកាណាទៀតហ៎មែនហ្នឹងអាអញអស់ស៊ីនតាអាយុ16ឆ្នាំលើស្អីស្អីដឹងណាថាយើងអស់ស៊ីនចឹងគេលេងស្រឡាញ់មកដូចទៅទៅវិញចុះចាក់ចុះចាក់អូចឹងក្រុមឆែបអាចុយឯងកុំចាក់អញមើលអានេះអញនៅស៊ីនផងអានេះចាក់អញរហូតអញនៅស៊ីនអានេះអូយពីអ្នកមកឯងហ្នឹងអូនៅស៊ីនអូយចុះបើហួរដងឃើញបងឯងទៅលេងស្រីតែរហូតមិនបានដឹងខៃពួកបងឯងហ្នឹងម៉ួយដងខ្ញុំតើឯងមិនធ្វើផ្លេចអីណាអាយចង់ស្អីចង់លមុតលឹកបាត់លើមើលឃើញនិយាយបែកហ្នឹងម៉ួយអញចឹងបាត់អញនឹងវាប្រហែលបុកអញក៏ខំប្រយ័ត្នស៊ីនអញខំធ្វើស៊ីនដែរដូចជានឹងផងអេហើយវាមិនចាអាសំឡាញ់ហ៎សំស្អាងសំបាយគេបាយចិត្តទៅមានថ្មីយើងបានសន្យាមួយគ្នាគេសំឡាញ់ស្លាប់រួមមួយគ្នាអើត្រូវហើយឥឡូវយើងបញ្ចប់ជីវិតដល់ការលេខឆ្នាំពុលទៅទាំងអស់គ្នាអោជ្រុលហ៎បងងប់ងប់អស់គ្នាមកទៅចុំអញងាប់ប្រែងាប់យកបើដបអញណាំពុលដបអញណាំម្លាំងនឹងចុំអញក្បត់កែថាជាសម្លាញ់ស្លាប់រួចហីចុះឡើងគិតមើលហើយមិនសម្លាញ់ស្លាប់ហើយអញមិនសម្លាញ់រួចហើយបោកចូលគ្នាទៅវាមិនសម្លាញ់ស្លាប់រួចចុំមើលវិញໃຫយដូចជានឹងផងអ
ឈ្នឹងផងយប់នឹងទៅមួយបងមកតើដើរលេងមួយបងមកនេះអត់ទេបងខ្ញុំមកទៅទេម៉ែអញកុំនិយាយចឹងម៉ែមើលងាយខ្ញុំមែនមិនបានមកទៅអូនឯងគិតថាបងគ្មានសមត្ថភាពមែនបើសិនណ៎ណៃប្រងទៅមួយបងអូនឯងចង់បានអីក៏បានដែរអឺតែតកើតមែនបងមិនបានមកកើតអូនឯងគិតថាបងម្ដងអូនឯងមែនហ៎ណែយកមកយកគេបងម៉េចប៉ុណ្ណឹងទៅកើតនៅខ្ញុំសំបោបងលុយណាំចង់បានបងតែខ្ញុំតាក់កើតមែនម៉េចបានមកកើតហ៎អើខ្ញុំទៅម៉េចបើបងឯងឲ្យខ្ញុំមកចង្អាមដូចតែគ្នាហ្នឹងដូចគ្នាក៏ទៅដែរឯខ្ទួយបានបើបងឯងព្រមទៅមួយខ្ញុំខ្ញុំតាមលុយបងឯងវិញអញខំអប់ឡើង3 4ម៉ោងហើយទៅទៅទៅហោះស៊ីណាស់បានតែហ្នឹងទៅហើយហើយខ្ទួយមកគុណមកអញចឹងមិនដឹងម៉េចបើរៀងដូចទៅស្រីនោះផងទៅដូចនឹងផងណែមនុស្សសម័យមុនណាល្អណាមានអីក៏ចេះចែកម្លែកគ្នាដែរមិនថានំណែចេកអំពៅហើយអត់ដែរចេះឆ្លោះគ្នាទេមែនអោមិនថាទៅណាមកណាឯងចេះជួយទុកធរៈគ្នាមានអីមួយម៉ាត់ក៏ចេះចែកគ្នាស៊ីដែរចូលអញ្ចឹងល្អហើយវាបញ្ជាក់ពីការស្រឡាញ់គ្នាទៅវិញទៅមកអោផងចំណុចហ្នឹងឯងបើគិតថាមនុស្សសម័យនេះគួរតែយកគំរូតាមមនុស្សសម័យមុនបានល្អចុះឯងមានអីចៃមែនអញយកមានសម័យមុនអត់ចុះមានអញប្រកាសជាចៃចៃប្រកាសអ่ะប្រកាសអីអរគុណពុកម៉ាក់អរគុណហ្នឹងអីអេណែណែណែហើយចង់ងំសង្សារទៅណាគេឯងថាមានអីចេះចៃម្លែកគ្នាអីប្រញាប់ភ្លេចម៉ាណែចៃម្លែកឲ្យមួយបានចុះបាយបាយចុះអានេះហេហេអូនបាយបាយអានេះគេចែកគ្នាអត់កើតទេនេះដូចនឹងផងដូចនឹងផងអឺឡាវហើយតើណាអូមើលអត់មានជិះម៉ូតូម្ដងមានស្លាវអញ្ចឹងមិនអត់ចេះជិះម៉ូតូទេតែវាជិះម៉ូតូដួបាក់គេជាមិនខាននេះអឺហើយដើរហត់អត់ណាអើមកជិះម៉ូតូវិញជិះម៉ូតូវិញណែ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 សុបោសុបោឈប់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 
ពាក់មួកសិនពាក់មួកសិនឈប់ឈប់ពាក់មួកសិនឈប់សុវត្ថិភាពជាច្បងពាក់មួកហើយយ៉ាងទៅអូខេ1 2 3 Bye now Thank you Kim to the bat Hello Không to quá Hello Hello Đợi chị nàng phong Đợi chị nàng phong anh chung ngầu mong anh thưa anh thích của bọn anh đắng nè đào tận năm mà chìm hiến cột đằng xả hao chứ ngày anh bộ chèm sấp hôn chứ đó cà rốt chung ngầu mong mẹ anh dây mẹ anh chứ nè kho sấp bọn anh nhờ mò bị ai khôi pì đi ấy khôi ấy da mà khái cho tôi lần pì ngay á anh hồi chứ chồng mà khái anh ở đâu mà pay đô la bà nắng chẳng mai thế à bị ọt thoáng thầm á nhè mơ mơ hãy ai mà khai đồng phải đồ láo không? Ờ ủa anh ấy mò bị hãy mình xây trơn bếch mô anh anh mình xây trơn là anh còn là rí giả ra rồi mà đi mà nâng trơn à thôi xa anh chắc mà bà bồn anh tạm toàn anh chung là đó là bây bà bồn anh tạm toàn là hốt chứ ai xúc ai với anh tìm mơ cho anh mới nhủ máu nổ nhủ cười ai thơ của bà Nhìn sợi vậy? Hả? Anh Thôi kích anh Ôi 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 Phụn vía khăn như tôi không bồi thế này Đợi chị nàng Alo ôn Alo Bọn lưu ta เออนังสบายจังบ่ามันไอ้เตมาจังเออนั่นไงเฮ้ยออนไอ้ถือล่ะลานั่นถือเอ้นังสายจําบ่าวติ๊งเอานั่นไงบ่าวติ๊งเอาเออนั่นไงอุ๊ยสายคอจีนกระบอกไอ้คือมากระเพลกออนไอ้หมองมาบ่บ้าเบิกเออนั่นไงให้จําจึงจํานอมออนไอ้ติ๊งหมอดดเลี้ยงฮู้ไอ้ไอ้สายจับมันอยู่ดอទៅดอมาดอទៅดอมาនៅកន្លែងចំបាននេះហើយចំបាននិយាយទូសັບដើរចុះដើរឡើងទៅម្ហៃក្បាលហែងហីអានេះវិញវាមិនទៅម្ហៃក្បាលខ្ញុំទេពួកវាយមើលនេះទូសັບពួកឯងនេះអានេះចាប់ដងមើលទូសັບអញជុំទូអញព្រិចគិតអូចុះអីមកនេះវិញណែអត់អីអូនអត់អីទេអាបើរុំខ្សែទូសັບហ្នឹងឲ្យឃើញទេអាយខាន់អាយនិយាយព្រាមសងសាអញគេថាអញថាសិតអញថាគេងាប់ជាមួយជពីហ្នឹងអត់អីហ្នឹងអូនហ្នឹងហ្នឹងហើយអត់អីសុំទោសណាអឺអាចបាននិយាយទូស័កមួយស្អីអត់មូកតតាក់កចង់តែខ្ចល់នៅស្ងៀមសិនឯអត់ទេព្រោះសងសាដៃចិត្តពីអញគិតមិនទេដូចជានឹងផងផងThank you.
ណាហើយនៅដេកសមាសម័យហ្នឹងទៅអញដែលឃើញអ្នកជំងឺណាដេកឈឺដូចហ្នឹងណាហេម៉េចពូយីម៉េចពូហើយស្ដាយថៃពេទ្យទេហើយនៅដេកឈឺរាប់ឆ្នាំហ្នឹងទៅខាត់ពេលវេលាសពបែបយ៉ាងនេះគេម៉េចហើយអញមើលឲ្យរហូតនេះពូមិនយល់ទេព្រោះពូមិនមែនជាខ្ញុំបើសិនជាពូជាខ្ញុំហេសូជាខ្ញុំទៀតស្អីកន្លែងមន្ទីរពេទ្យហ្នឹងវាមានស្អីពិសេសអីតាអញសួរឲ្យមើលគេមើលអាម៉េចពូនិយាយចឹងហើយពូចូលមកមិញពូអត់មានឃើញអីប្លែកទេទាំងស្អាតទាំងទន់ភ្លន់សម្ដីផ្អែមហើយប្រកែថ្នាក់ធ្នោមយកចិត្តទុកដាក់ជាមួយខ្ញុំទៀតអាដោយសារនាងជាពេទ្យណាធម្មតាមើលថែអ្នកជំងឺជាទូនាទីរបស់ពេទ្យចឹងហើយស្អាតនេះចឹងបែបឆោតសង្ស័យគេឆ្លៃវាដឹងខ្ញុំមិនខ្វល់ថាទូនាទីឬមិនទូនាទីទេពូតែសំខាន់ខ្ញុំស្ម័គ្រចិត្តដេកឈឺឲ្យតបានជួបមុខអ្នកគ្រូពេទ្យអាសុំគេអញ្ចឹងហើយនៅដេកឈឺអញ្ចឹងដល់ឲ្យដុះផ្សិតអញជុកមកមើលហើយណាជុកដុះផ្សិតមែនពូពូជួយខ្ញុំផងពូពូជួយខ្ញុំផង